សម្រាប់ព័ត៌មានពិស្ដារគឺព័ត៌មានទី1នេះបាទព័ត៌មានទី1នេះគឺបើតាមសេចក្តីរាយការណ៍របស់ខាងទីបញ្ជាការកណ្ដាលថា US CENTCOM ដែលទទួលបន្ទុកតំបន់អាហ្វ្រិកហើយនិងតំបន់មជ្ឈិមបូព៌ានោះបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃនេះបាទបញ្ជាក់ប្រាប់ថានាវាចម្បាំង2គ្រឿងរបស់សហរដ្ឋអាមេរិកបានបើកកាត់ច្រកសមុទ្រ Hormuz ដល់ហើយក៏នឹងរៀបចំផែនការដើម្បីដោះមីនដែលអ៊ីរ៉ង់បានដាក់នៅក្រោមទឹកបាទមីនក្រោមទឹកណាហើយដើម្បីអនុញ្ញាតឲ្យនាវាដឹកទំនិញធ្វើចរាចរណ៍វិញបានបាទដូច្នេះសូមប្រិមិត្តបានស្ដាប់នៅសេចក្តីរាយការណ៍ដែលខ្ញុំបាទបានចងក្រងសម្រាប់ប្រិមិត្តទាំងអស់គ្នាកម្លាំងបញ្ជាការកណ្ដាលសហរដ្ឋអាមេរិកបានចាប់ផ្ដើមកំណត់លក្ខខណ្ឌសម្រាប់ការបោះសម្អាតមីននៅច្រកសមុទ្រ Hormuz នៅថ្ងៃទី11ខែមេសាខណៈដែលនាវាពិឃាតបំពាក់មីស៊ីល2គ្រឿងរបស់កងទ័ពជើងទឹកសហរដ្ឋអាមេរិកបានធ្វើប្រតិបត្តិការនាវា USS Frank Peterson និងនាវា USS Michael Murphy បានឆ្លងកាត់ច្រកសមុទ្រ Hormuz ហើយបានធ្វើប្រតិបត្តិការនៅឈូងសមុទ្រអារ៉ាប់ជាផ្នែកមួយនៃបេសកកម្មទូលំទូលាយជាងមុនដើម្បីធានាថាច្រកសមុទ្រនេះគ្មានមីនសមុទ្រដែលត្រូវបានដាក់ពីមុនដោយកងឆ្មាំបដិវត្តន៍អ៊ីស្លាមអ៊ីរ៉ង់លោកឧត្តមនាវីឯក Brad Cooper មេបញ្ជាការ CENTCOM បានមានប្រសាសន៍ថាថ្ងៃនេះយើងបានចាប់ផ្ដើមដំណើរការនៃការបង្កើតផ្លូវថ្មីមួយហើយយើងនឹងចែករំលែកផ្លូវសុវត្ថិភាពនេះជាមួយឧស្សាហកម្មសមុទ្រក្នុងពេលឆាប់ៗនេះដើម្បីលើកទឹកចិត្តដល់លំហូរពាណិជ្ជកម្មដោយសេរីច្រកសមុទ្រ Hormuz គឺជាផ្លូវសមុទ្រអន្តរជាតិនិងជាច្រកពាណិជ្ជកម្មដ៏សំខាន់មួយដែលគាំទ្រដល់វិបុលភាពសេដ្ឋកិច្ចក្នុងតំបន់និងពិភពលោកកងកម្លាំងសហរដ្ឋអាមេរិកបន្ថែមរួមទាំង drone សមុទ្រនឹងចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងបោះសម្អាតនៅក្នុងថ្ងៃខាងមុខបាទសូមអរគុណប្រិមិត្តចឹងដូច្នេះនេះគឺជាការវិវត្តមួយដែលដូចដែលយើងបានដឹងហើយគឺសហរដ្ឋអាមេរិកគាត់ផ្លោងទម្លាក់គ្រាប់បែកច្រើនពីលើមកបាទឥឡូវនេះមានការចរចាគាត់បញ្ជូនទាហានបាទជើងទឹកបើកាត់នឹងតែម្ដងនាវាពិឃាតចំនួន2គ្រឿងហើយអាចនឹងដល់ដំណាក់កាលមួយដែលសហរដ្ឋអាមេរិកបញ្ជូននាវាទៅបានហើយបាទសង្ឃឹមថាការចរចាលើកនេះគឺអាចនឹងឈានទៅដល់ការបញ្ចប់នៅក្នុងការទៀមទាក្នុងពេលកន្លងមកបាទដូច្នេះចូលដល់ព័ត៌មានទី2នេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មានជាច្រើនក៏ប៉ុន្តែខ្ញុំយករូបនេះពីសារព័ត៌មាន CNBC ដែលគាត់បានដាក់ចំណងជើងថាការប្រជុំកំពូលរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់នៅថ្ងៃទី1ក្នុងប្រទេសប៉ាគីស្ថាននេះគឺបានបញ្ចប់ដោយមិនមានលទ្ធផលអ្វីទេមិនមានកិច្ចព្រមព្រៀងអ្វីទេហើយនឹងបន្តរហូតដល់ថ្ងៃអាទិត្យថ្ងៃស្អែកម្សិលទៀតណាតើមានកិច្ចព្រមព្រៀងយ៉ាងណាដែរបាទអញ្ចឹងខ្ញុំសូមដកសងអត្ថបទនេះមកជម្រាបជូនប្រិមិត្តដូចតទៅកិច្ចប្រជុំកំពូលសន្តិភាពរវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នៅប្រទេសប៉ាគីស្ថានបានបញ្ចប់ដោយគ្មានកិច្ចព្រមព្រៀងហើយការចរចានឹងបន្តនៅថ្ងៃអាទិត្យការចរចាសន្តិភាពទល់មុខគ្នារវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានចាប់ផ្ដើមនៅទីក្រុងអ៊ីស្លាមាបាតនៅថ្ងៃសៅរ៍ខណៈដែលភាគីទាំងពីរកំពុងសម្លឹងរកមើលការឈានទៅដល់កិច្ចព្រមព្រៀងមួយដើម្បីបញ្ចប់សង្គ្រាមដែលបានរង្គោះរង្គើតំបន់មជ្ឈិមបូព៌ាអស់រយៈពេល6សប្តាហ៍យោងតាមមន្ត្រីអាមេរិកគឺលោកអនុប្រធានាធិបតី JD Vance បានមកដល់ទីក្រុងអ៊ីស្លាមាបាតនៅព្រឹកថ្ងៃសៅរ៍ដើម្បីដឹកនាំគណៈប្រតិភូអាមេរិកហើយបានជួបជាមួយនឹងអ្នកចរចាជាន់ខ្ពស់របស់អ៊ីរ៉ង់ការចរចាដែលសម្របសម្រួលដោយប៉ាគីស្ថានបានកើតឡើងបន្ទាប់ពីគណៈប្រតិភូសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានជួបដោយឡែកពីគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោក Shehbaz Sharif ការចរចាកំពុងកើតឡើងក្នុងគណៈពេលដែលមានបទជបាញ់ដ៏ផុយស្រួយរវាងប្រទេសទាំងពីរដែលកាន់តែរង្គោះរង្គើបន្ទាប់ពីការវាយប្រហារជាបន្តបន្ទាប់របស់អ៊ីស្រាអែលលើប្រទេសលីបង់និងការទាមទាររបស់អ៊ីរ៉ង់ឲ្យរក្សាការគ្រប់គ្រងលើច្រកសមុទ្រ Hormuz នៅថ្ងៃសៅរ៍ផងដែរ
យោធាអ៊ីស្រាអែលបានបន្តវាយប្រហារប្រទេសលីបង់ដោយនិយាយថាខ្លួនបានវាយប្រហារគោលដៅជាង200ដែលមានទំនាក់ទំនងជាមួយក្រុមសកម្មប្រយុទ្ធ Hezbollah ដែលគ្រប់គ្រងដោយអ៊ីរ៉ង់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះអ៊ីរ៉ង់ក្រោមផែនការចរចា10ចំណុចរបស់ខ្លួនកំពុងទាមទារឲ្យបញ្ចប់ការវាយប្រហាររបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុម Hezbollah ដើម្បីឲ្យជាផ្នែកមួយនៃកិច្ចព្រមព្រៀងអចិន្ត្រៃយ៍ការទាមទារណាផ្សេងទៀតពីគណៈប្រតិភូអ៊ីរ៉ង់រួមមានការប្រគល់ទ្រព្យសម្បត្តិដែលបង្កកចំនួន$6,000 លានការធានាជំវិញកម្មវិធីនុយក្លេអ៊ែររបស់ខ្លួននិងសិទ្ធិក្នុងការទារយកប្រាក់ពីនាវាដែលឆ្លងកាត់ច្រកសមុទ្រ Hormuz ទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ថាអ៊ីរ៉ង់បានប្រាប់ដល់មេដឹកនាំរបស់ក្រុម Hezbollah ឲ្យបញ្ឈប់ការវាយប្រហារលើប្រទេសអ៊ីស្រាអែលទន្ទឹមនឹងនេះការទាមទាររបស់លោកប្រធានាធិបតី Donald Trump បានផ្លាស់ប្ដូរចាប់តាំងពីសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានបើកការវាយប្រហារលើកដំបូងទៅលើអ៊ីរ៉ង់នៅថ្ងៃទី28ខែកុម្ភៈនៅថ្ងៃសុក្រលោកត្រាំបានមានប្រសាសន៍ថាគោលបំណងចម្បងដើម្បីបញ្ចប់សង្គ្រាមគឺដើម្បីរារាំងអ៊ីរ៉ង់មិនឲ្យមានសមត្ថភាពនុយក្លេអ៊ែរណាមួយឡើយលោកត្រាំបានប្រាប់អ្នកយកព័ត៌មានមុនពេលឡើងយន្តហោះ Air Force One នៅរដ្ឋ Maryland ថាគឺគ្មានទេរឿងបញ្ហាអាវុធនុយក្លេអ៊ែរ 99% មិនឲ្យមាននោះទេលោកត្រាំក៏បានមានប្រសាសន៍ផងដែរថាគោលដៅសម្រាប់សង្គ្រាមជាមួយនឹងអ៊ីរ៉ង់រួមមានការបំផ្លាញសមត្ថភាពយោធារបស់អ៊ីរ៉ង់និងការបង្កើតការផ្លាស់ប្ដូររបបក៏ប៉ុន្តែគោលដៅទាំងពីរនេះមិនបានកើតឡើងនោះទេកិច្ចប្រជុំនៅថ្ងៃសៅរ៍នៅទីក្រុងអ៊ីស្លាមាបាតគឺជាចំណុចកំពូលនៃការទូតយ៉ាងប្រញាប់ប្រញាល់អស់រយៈពេលជាច្រើនសប្តាហ៍ដោយមេដឹកនាំប៉ាគីស្ថានដែលបានលើកយកទីក្រុងនេះថាជាកន្លែងសំគួរសម្រាប់កិច្ចចរចាសូម្បីតែមុនពេលដែលប៉ាគីស្ថានបានដើរតួជាអ្នកសម្របសម្រួលដ៏សំខាន់ដែលទាំងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់បានសរសើរថាបានសម្របសម្រួលបទជបាញ់គ្នារយៈពេល2សប្តាហ៍ដែលកំពុងតែមាននាពេលបច្ចុប្បន្នជំនួបកម្ពុជាទល់មុខនេះគឺជាជំនួបកម្ពុជាដំបូងហើយចាប់តាំងពីឆ្នាំ1979មករវាងមន្ត្រីរបស់សហរដ្ឋអាមេរិកនិងមន្ត្រីរបស់អ៊ីរ៉ង់អញ្ចឹងនេះគឺជារឿងប្រវត្តិសាស្ត្រមួយហើយដែលចូលទៅជួបនឹងបាទហើយប្រតិភូសហរដ្ឋអាមេរិកគឺយើងបានដឹងហើយដឹកនាំដោយលោក J.D. Vance អនុប្រធានាធិបតីសហរដ្ឋអាមេរិកនិងអមដោយលោក Steve Witkoff បេសកជនពិសេសរបស់លោកប្រធានាធិបតី Donald Trump និងលោក Jared Kushner ជាកូនប្រសារប្រុសរបស់លោក Trump រីឯប្រតិភូរបស់អ៊ីរ៉ង់វិញដឹកនាំដោយលោក Mohammad Bagher Ghalibaf លោកជាបច្ចុប្បន្នជាប្រធានរដ្ឋសភារបស់ប្រទេសអ៊ីរ៉ង់ហើយជាអតីតមេបញ្ជាការកងទ័ពទៀតហើយនឹងអមលោកនោះគឺមានលោក Abbas Araghchi ជារដ្ឋមន្ត្រីក្រសួងការបរទេសហើយនឹងមន្ត្រីសន្តិសុខនិងមន្ត្រីនៃកងឆ្មាំបដិវត្តជាច្រើនរូបទៀតដែលជាអ្នកថ្នាក់ដឹកនាំកម្ពុជារបស់គេបាទដែលនេះជាការមួយបង្ហាញថាអ៊ីរ៉ង់មានការឯកភាពផ្ទៃក្នុងមិនមានការបាក់បែកទេរវាងកងទ័ពនិងកងកម្លាំងសន្តិសុខក៏ដូចជាអ្នកនយោបាយរបស់ប្រទេសអ៊ីរ៉ង់បាទអញ្ចឹងនេះគឺជាការវិវត្តមួយយើងនឹងបន្តតាមដានទៀតនៅថ្ងៃអាទិត្យស្អែកនេះថាតើលទ្ធផលនឹងចេញទៅយ៉ាងណារីឯព័ត៌មានទី3នេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មានច្រើនហើយនៅពេលឥឡូវនេះដែលបានឲ្យដឹងថាដំបូងឡើយគឺរាយការណ៍មុនគេគឺ CNN បាទ CNN ក៏បានតាក់ទងជាមួយនឹងប្រភពមន្ត្រីចារកម្មរបស់សហរដ្ឋអាមេរិកដែលបានឲ្យដឹងថាចិនបានត្រៀមបញ្ជូនប្រព័ន្ធការពារដែនអាកាសហ្នឹងទៅឲ្យប្រទេសអ៊ីរ៉ង់ហើយដោយឆ្លងកាត់ប្រទេសទី3បាទអញ្ចឹងដូច្នេះខ្ញុំបានថតคลิปនេះហើយបានដាក់តាមបណ្ដាញសង្គមផងដែរប៉ុន្តែសូមចាក់ឲ្យម្ដងទៀតក្នុងករណីដែលប្រិមិត្តមិនបានទៅស្ដាប់ភ្នាក់ងារស៊ើបការសម្ងាត់របស់សហរដ្ឋអាមេរិកបានឲ្យដឹងថាប្រទេសចិនកំពុងរៀបចំបញ្ជូនប្រព័ន្ធការពារដែនអាកាសថ្មីទៅឲ្យអ៊ីរ៉ង់ក្នុងរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះបើយោងតាមការចុះផ្សាយរបស់ទូរទស្សន៍ CNN កាលពីយប់ថ្ងៃសុក្រដោយដកស្រង់សម្ដីមនុស្សចំនួន3នាក់ដែលដឹងអំពីការវាយតម្លៃចារកម្មថ្មីនេះ CNN រាយការណ៍ថាមានសញ្ញាបង្ហាញថាទីក្រុងប៉េកាំងកំពុងធ្វើការ
ដើម្បីដឹកជញ្ជូនឆ្លងកាត់ប្រទេសទី3ដើម្បីបិទបាំងប្រភពដើមរបស់ប្រព័ន្ធការពារដែនអាកាសនោះក្រសួងការបរទេសសហរដ្ឋអាមេរិកសេតាវិមាននិងស្ថានទូតចិននៅទីក្រុង Washington មិនបានឆ្លើយតបភ្លាមៗចំពោះសំណើសូមអត្ថាធិប្បាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នោះទេ CNN បានរាយការណ៍ថាទីក្រុងប៉េកាំងកំពុងរៀបចំផ្ទេរប្រព័ន្ធមីស៊ីលប្រឆាំងដែនអាកាសបាញ់ពីស្មាដែលគេស្គាល់ថាជា Manpad ដោយដកស្រង់ប្រភពដែលខ្លួនមិនបញ្ចេញឈ្មោះសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់កំពុងធ្វើការចរចាកម្រិតខ្ពស់នៅថ្ងៃសៅរ៍នៅរដ្ឋធានីអ៊ីស្លាមាបាតប្រទេសប៉ាគីស្ថានដោយស្វែងរកមធ្យោបាយដើម្បីបញ្ចប់សង្គ្រាមរយៈពេល6សប្តាហ៍បាទសូមអរគុណប្រិមិត្តមកនៅព័ត៌មានចុងក្រោយនេះគឺតាក់ទងជាមួយនឹងប្រទេសកម្ពុជាណាគឺដោយដែលអ្វីដែលប្រិមិត្តបានសួរខ្ញុំម្សិលមិញអំពីការត្រៀមរបស់ប្រទេសថៃក្នុងការចូលមកចរចាកិច្ចប្រជុំ JBC ឬទេហើយស្រាប់តែក្រោយពីយើងបានពិភាក្សាគ្នាហើយថាដឹកនាំរបស់កម្ពុជាក៏បាននិយាយពាក់ព័ន្ធនឹងរឿងនោះដែរឥឡូវនេះខ្ញុំសូមដកស្រង់អត្ថបទនេះរបស់កាសែត The Nation ហើយនឹងបូកជាមួយនឹងសារព័ត៌មានក្នុងប្រទេសកម្ពុជាផងហើយនឹងឯកសារដើមសម្លេងរបស់ខាងការដឹកនាំរបស់កម្ពុជាផងដែរតាក់ទងជាមួយនឹងការចរចាព្រំដែនរវាងកម្ពុជាហើយនិងថៃនេះបាទខ្ញុំបានថតឲ្យដែរគឺបានដាក់ទៅតាម YouTube ប្រិមត្តខ្លះបានមើលឃើញប្រិមត្តខ្លះក៏មិនទាន់បានមើលឃើញបាទស៊ីយាស័កភួងកឹតកែវរដ្ឋមន្ត្រីការបរទេសថៃបានបង្ហាញសញ្ញាថាប្រទេសថៃមិនទាន់ត្រៀមខ្លួនរួចរាល់ក្នុងការយល់ព្រមលើការចរចាជុំថ្មីនៃគណៈកម្មការព្រំដែនរួមជាមួយកម្ពុជានៅឡើយទេដោយលោកបាននិយាយថាទីក្រុងបាងកកត្រូវតែបញ្ចប់ដំណើរការផ្ទៃក្នុងរបស់ខ្លួនជាមុនសិនមុនពេលកិច្ចប្រជុំណាមួយអាចធ្វើឡើងបានថ្លែងនៅថ្ងៃទី11ខែមេសាលោកសៀស័កបានឆ្លើយតបទៅនឹងការអញ្ជើញរបស់កម្ពុជាឲ្យប្រទេសថៃចូលរួមកិច្ចប្រជុំគណៈកម្មការព្រំដែនរួមថៃកម្ពុជាឬ JBC រវាងថ្ងៃទី17និង25ខែមេសាលោកបានមានប្រសាសន៍ថាប្រទេសថៃបានជូនដំណឹងដល់កម្ពុជារួចហើយថាភាគីថៃត្រូវតែឆ្លងកាត់នីតិវិធីក្នុងប្រទេសជាមុនសិនរួមទាំងការអនុម័តសម្រាប់ការបង្កើតក្រុម JBC ឡើងវិញពីព្រោះសមាជិកភាពថៃត្រូវការផ្លាស់ប្ដូរលោកបាននិយាយបន្ថែមថាលុះត្រាតែដំណើរការផ្ទៃក្នុងនោះត្រូវបានបញ្ចប់ទើបការពិភាក្សាអាចបន្តទៅមុខបាននៅពេលសួរថាតើលោកផ្ទាល់នឹងធ្វើជាប្រធានភាគីថៃនៃ JBC ដែរឬទេលោកសៀសាបានមានប្រសាសន៍ថាលោកនឹងមិនធ្វើទេលោកបាននិយាយថាការងាររបស់គណៈកម្មការនេះមានលក្ខណៈបច្ចេកទេសខ្ពស់ហើយប្រធានគួរតែជាអ្នកដែលមានជំនាញពិតប្រាកដក្នុងច្បាប់អន្តរជាតិនិងបញ្ហាព្រំដែនរួមជាមួយតំណាងមកពីស្ថាប័នសំខាន់ៗដែលពាក់ព័ន្ធលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបង្ហាញក្តីសង្ឃឹមថារដ្ឋាភិបាលថៃនឹងបង្កើតក្បាលម៉ាស៊ីន JBC ឲ្យបានត្រឹមត្រូវដើម្បីជួបប្រជុំជាមួយភាគីកម្ពុជាក្នុងការដោះស្រាយជម្លោះព្រំដែនជាមួយនឹងគ្នាស្របទៅតាមកិច្ចព្រមព្រៀងទ្វេភាគីលោកបានថ្លែងបែបនេះក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងពិធីបើកការដ្ឋានសាងសង់ទំនប់ទឹកចម្រុះហ្វូណនដេជោដោយលោកបានបង្ហាញក្តីសង្ឃឹមថាបញ្ហាព្រំដែនកម្ពុជាថៃនឹងអាចដោះស្រាយបានឆាប់ចប់ដើម្បីផ្ដល់សេចក្តីសុខដល់ប្រជាពលរដ្ឋទាំងសងខាងនៅពេលសួរអំពីការជំរុញរបស់កម្ពុជាឲ្យកិច្ចចរចាដំណើរការទៅបានឆាប់រហ័សលោកសៀសាបានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាមានសេរីភាពក្នុងការជំរុញឲ្យមានល្បឿនលឿនប៉ុន្តែនីតិវិធីរបស់ប្រទេសថៃត្រូវតែបញ្ចប់ជាមុនសិនលោកបានបន្ថែមថាកម្ពុជាបានដឹងយ៉ាងច្បាស់អំពីជំហរនោះលោកក៏បាននិយាយផងដែរថាលោកអាចមានឱកាសជួបជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជានៅខាងក្រៅកិច្ចប្រជុំកំពូលមេដឹកនាំអាស៊ាននៅដើមខែឧសភានៅពេលដែលបញ្ហានេះត្រូវបានពិភាក្សាបន្ថែមទៀតមេដឹកនាំកម្ពុជាបានបញ្ជាក់ថាកម្ពុជានៅតែបន្តរក្សាជំហរដដែលក្នុងការដោះស្រាយតាមសន្តិវិធីដែលផ្អែកលើសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងនានាដែលមានស្រាប់ដែលភាគីទាំងពីរបានឯកភាពចុះហត្ថលេខាជាមួយគ្នាកន្លងមករួមទាំងយន្តការអន្តរជាតិផងដែរលោកហ៊ុនម៉ាណែតបានបន្ថែមថាយន្តការទាំងនេះរដ្ឋាភិបាលថៃក៏បានលើកឡើងដើម្បីដោះស្រាយបញ្ហាព្រំដែនជាមួយកម្ពុជាដែរហើយរដ្ឋាភិបាលថៃមិនបានប្រកាស
ទាត់ចោលកិច្ចព្រមព្រៀងណាមួយជាមួយកម្ពុជានៅឡើយនោះដែរចំពោះសំណួរអំពីឯកសារបណ្ណសាររបស់បារាំងតាក់ទងនឹងព្រំដែនលោកសៀសាបានមានប្រសាសន៍ថាបារាំងបានបង្ហាញរួចហើយថាឯកសារទាំងនោះមិនត្រូវបានចាត់ថ្នាក់ជាឯកសារសម្ងាត់ទេគឺអាចចូលមើលបានគ្រប់ពេលលោកបានមានប្រសាសន៍ថាប្រទេសថៃនឹងទទួលបានឯកសារណាមួយដែលខ្លួនត្រូវការលោកសៀសាក៏បានលើកឡើងពីអនាគតនៃអនុសារណៈយោគយល់គ្នាលេខ43ដែលនៅកម្ពុជាហៅថាឆ្នាំ2000និងអនុសារណៈយោគយល់គ្នាលេខ44ឬឆ្នាំ2001លោកបាននិយាយថារដ្ឋាភិបាលនឹងបន្តដំណើរការស្របតាមសេចក្តីថ្លែងការណ៍គោលនយោបាយដែលបានប្រគល់ជូនសភាដែលក្រោមអនុសារណៈយោគយល់គ្នាលេខ44នឹងត្រូវលុបចោលក្រសួងការបរទេសនឹងរៀបចំសំណើនេះនិងដាក់ជូនក្រុមប្រឹក្សាសន្តិសុខជាតិមុនពេលបញ្ជូនទៅគណៈរដ្ឋមន្ត្រីដើម្បីពិចារណាទោះជាយ៉ាងណាក៏ដោយលោកបានមានប្រសាសន៍ថាអនុសារណៈយោគយល់គ្នាលេខ43ឬ2000គួរតែត្រូវបានដោះស្រាយដោយប្រុងប្រយ័ត្នជាងមុនពីព្រោះមានវឌ្ឍនភាពមួយចំនួនរួចហើយនៅក្រោមក្របខ័ណ្ឌនោះលោកបានមានប្រសាសន៍ថាក្រសួងនៅតែបើកចំហលើបញ្ហានេះប៉ុន្តែសង្កត់ធ្ងន់ថាអ្វីដែលត្រូវធ្វើគួរតែផ្អែកលើការឯកភាពរួមដោយហេតុផលនោះលោកបានមានប្រសាសន៍ថាក្រសួងការបរទេសចង់ឲ្យដំណើរការនេះនៅតែបើកចំហនិងមានលក្ខណៈទូលំទូលាយលោកសៀសាក៏បានប្រមានកុំឲ្យរំពឹងខ្លាំងពេកអំពីកិច្ចប្រជុំ JBC នាពេលអនាគតទោះបីជាការចរចាកើតឡើងក៏ដោយលោកបានមានប្រសាសន៍ថានោះមិនមែនមានន័យថាប្រទេសទាំងពីរនឹងចាប់ផ្ដើមកំណត់ព្រំដែនភ្លាមៗនោះទេភារកិច្ចដំបូងគឺត្រូវពិភាក្សាអំពីនីតិវិធីវិធីសាស្ត្រនិងខ្លឹមសារនៃកិច្ចចរចាជាជាងឈានទៅដល់ការកំណត់ព្រំដែនដោយផ្ទាល់នៅពេលសួរថាតើកម្ពុជាចង់បន្តទៅមុខភ្លាមៗជាមួយនឹងការកំណត់ព្រំដែនដើម្បីទាមទារទឹកដីវិញដែរឬទេលោកបាននិយាយថាលោកយល់ពីជំហររបស់កម្ពុជាប៉ុន្តែបានសង្កត់ធ្ងន់ថាប្រទេសថៃមានកាលវិភាគផ្ទាល់ខ្លួនបាទសូមអរគុណប្រិយមិត្តច្រើនដែលចូលមកស្ដាប់ការចែករំលែកព័ត៌មានពីខ្ញុំពាក់ព័ន្ធជាមួយនឹងសហរដ្ឋអាមេរិកពាក់ព័ន្ធជាមួយនឹងប្រទេសកម្ពុជាអញ្ចឹងដោយសារថ្ងៃនេះខ្ញុំជាប់រវល់ច្រើនមិនអាចនៅបានយូរដើម្បីសន្ទនាគ្នាអញ្ចឹងសម្រាប់ប្រិយមិត្តដែលសម្រាប់សូមបានសម្រាប់បានជួបជុំគ្រួសារបានសេចក្តីសុខសេចក្តីចម្រើនហើយការធ្វើដំណើរប្រយ័ត្នប្រយែងផងណាបាទបើជៀសបានគឺកុំទៅឆ្ងាយដើម្បីថែរក្សាសុខភាពនិងថវិកាកុំឲ្យចំណាយច្រើននៅពេលនេះដោយសារតែស្ថានភាពប្រេងសាំងអីក៏វាឡើងថ្លៃអញ្ចឹងបាទលើកលែងពេលមួយឆ្នាំសិនបាទចឹងសូមអរគុណប្រិយមិត្តច្រើនណាស់ចឹងស្អែកនឹងជួបគ្នាតាមដានតើការវិវត្តនៃការចរចាជុំទី2រវាងមន្ត្រីរបស់សហរដ្ឋអាមេរិកនិងអ៊ីរ៉ង់នឹងយ៉ាងណាដែរនៅពេលនេះសូមអរគុណសូមជម្រាបលា